ប៉ុន្តែសម្លេងខ្លាំងមែនទែនឥឡូវអន្តរជាតិបានដឹងថាថៃឈ្លានពានទឹកដីខ្មែររហូតដល់195ប្រទេសណាបងប្អូនមិនមែនតិចទេណាច្រើនមែនទែនបងប្អូនយើងមានឈាមជាប់ជាខ្មែរយើងត្រូវតែតស៊ូបន្តទៀតឡើងហើយបង្ហោះអំពីការឈ្លានពានរបស់ថៃមកលើប្រទេសកម្ពុជារបស់យើងហើយទៅថៃបងប្អូនដើរតាណាលេងហ៊ានប្រាប់ថាវាជនជាតិថៃហើយវាយកសរងក្បាលវាហ្មងដោយសារតាវាជាប្រទេសដែលឈ្លានពានទឹកដីគេឃ្លានសង្គ្រាមហើយជាប្រទេសដែលអាក្រក់បំផុតបងប្អូនអាសោចគេឈ្មោះស្អុយមកប្រទេសតែម្ដងចាទៅណាក៏វាលេងហ៊ានប្រាប់ថាវាជាជនជាតិថៃដែរពីព្រោះថាប្រទេសថៃវាអាក្រក់គ្មានសិលធម៌គ្មានមនុស្សធម៌ខ្លួនទេបងប្អូនយើងជាខ្មែរយើងតស៊ូទាំងអស់គ្នាបន្តទៀតបងប្អូនយើងកុំចោះចាញ់ឲ្យសោះជូតទឹកភ្នែកឡើងអង្គអាចក្លាហានសាមគ្គីភាពជាខ្មែររួមជាមួយគ្នាតស៊ូទាំងអស់គ្នាបងប្អូនបង្ហាញបង្ហោះអំពីការឈ្លានពានរបស់ថៃបង្ហាញអំពីវប្បធម៌អរិយធម៌របស់ខ្មែរដើម្បីឲ្យពិភពលោកបានឃើញថាវាជារបស់ខ្មែរយើងត្រូវចោះចាញ់ទេយើងត្រូវតែតស៊ូទាំងអស់គ្នាអន្តរជាតិបានដឹងលឺច្រើនមែនទែនបងប្អូនខ្ញុំថាចោះចាញ់ហើយឥឡូវបងសុបាយបងប្អូនសុបាយឈូសឆាយដីខ្មែរយើងណាសុបាយណាទៅទៀតប្រទេសវានឹងរលាយដល់ធាតុទាំង4ចាវាបានបំផ្លាញវប្បធម៌អរិយធម៌របស់ខ្មែរវាបានជន់ឈ្លីទឹកដីខ្មែរវាបានធ្វើឲ្យប្រជាជនមានទឹកភ្នែករាប់រយនាក់ចាហើយបានបំពេញនឹងសាសនាចង់ហៅប្រទេសវានឹងជួបកម្មនឹងដាប់ប្រឹងបរាសាដោយធាតុទាំង4ទឹកភ្លើងដីនឹងខ្យល់បងប្អូនតិចទៀតបងប្អូនមើលប្រទេសវារលាយដល់បន្តិចម្ដងដោយធាតុទាំង4តែម្ដងបងប្អូនមិនជឿបងប្អូនចាំមើលទៅថាប្រទេសថៃនឹងរលាយបាត់ដោយធាតុទាំង4ឬទេចាវាជួបគ្រោះធម្មជាតិដោយមិនចេះចាប់មិនចេះហើយនឹងស្អុយឈ្មោះអាសោចមកប្រទេសតែម្ដងបងប្អូនងឹមមុខមិនរួចទេចាយើងចាំមើលទាំងអស់គ្នាបន្តទៀតហើយបងប្អូនកុំបាក់ទឹកចិត្តជូតទឹកភ្នែកត្រកឆោទាំងអស់គ្នាតស៊ូទាំងអស់គ្នាឡើងដើម្បីប្រទេសជាតិខ្មែរយើងចាបើបងប្អូនទុនជ្រាយគេនឹងមើងងាយគេនឹងជាប់បានបងប្អូនយើងកុំទុនជ្រាយសោះតស៊ូទាំងអស់គ្នាបន្តទៀតឡើងបងប្អូនចាអរគុណច្រើន